លោកសំរងស៊ីកំពុងកសាងសំណុំរឿងប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនទៅតុលាការប្រមត្តអន្តរជាតិក្រសួងវប្បធម៌លើកឡើងថាស្នាដៃសិល្បៈដែលគ្មានអ្នកទទួលមរតកស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងភូមិប្រមុខសង្កាត់តុលេខសម្ដេចប៉ាហ្វ្រង់ស័រទីទៀនភូមិនៅក្នុងរឿងរូហីនយ៉ាមេប្រឆាំងម្នាក់នៅរុស្ស៊ីអនាគតបេក្ខជនប្រធានាធិបតីទៅខ្ល้ายជាតន់ដឹកជួទូ លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានអះអាងថាគណៈបកប្រឆាំងក្រុងនឹងប្តឹងលោកនាយករដ្ឋមន្ត្រីនិងលោកហេងសំរិនទៅកាន់តុលាការប្រមត្តអន្តរជាតិការប្រកាសប្តឹងនេះគណៈដែលលោកនាយករដ្ឋមន្ត្រីបានប្តឹងប្រធានគណៈបកប្រឆាំងរូបនេះទាមទារសំណងជំងឺចិត្ត1លានដុល្លារអ្នកវិភាគថាប្តឹងនេះនឹងធ្វើឲ្យស្ថានភាពនយោបាយកាន់តែធ្ងន់ធ្ងរហើយករណីនេះតុលាការប្រមត្តនឹងមិនអើពើឡើយសុនមេសារីកា យើងកំពុងតែកសាងសំណុំរឿងដើម្បីឲ្យតុលាការអន្តរជាតិតាមចាប់ហ៊ុនសែននិងហេងសំរិនយកទៅកាត់ទោសតាមច្បាប់អន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សលោកនេះគឺជាសំណេររបស់លោកសំរងស៊ីប្រធានគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅប្រទេសបារាំងដែលបានបង្ហោះលើបណ្ដាញសង្គម Facebook លោកបន្តទៀតថាការប្តឹងទៅកាន់តុលាការប្រមត្តអន្តរជាតិនេះគឺដោយសារតែសម័យឆ្នាំ 1984 ដល់ឆ្នាំ 1988 គឺជាការសម្លាប់រង្គាលឬក៏ជាការកែនប្រជាប្រដ្ឋស្លូតត្រង់ដោយបង្ខំបញ្ជូនទៅឲ្យស្លាប់នៅក្នុងទ្រង់ទ្រាយធំលោកសំរងស៊ីបានបន្តទៀតថាមានសាក្សី ចំនួន61នាក់ហើយដែលជាក្រុមគ្រួសារឬក៏ជាជនរងគ្រោះឬក៏ជាសាច់ញាតិមិត្តភក្តិ បានចាប់ផ្ដើមចេញមុខលាតត្រដាងអំពីព្រឹត្តិការណ៍សម័យផែនការកោប្រាំផែនការកោប្រាំដែលអ្នកប្រវត្តិសាស្ត្របានបញ្យល់ថាគឺជាសម័យដែលប្រជាពលរដ្ឋកម្ពុជាមានការស្លាប់ច្រើនក្រោយរបបប៉ុលពតក្រោយការបញ្ជូនរបស់រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាចូលទៅកាប់ព្រៃដែលជាតំបន់តស៊ូរបស់ក្រុមខ្មែរក្រហមគួរកត់សម្គាល់ផងដែរថាបណ្ដឹងរបស់លោកសំរងស៊ីនេះពេលនេះ គឺជាការប្តឹងតបតវិញទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនដែលបានប្តឹងលោកពីបទបរិហាកេហើយទារសំណងជំងឺចិត្តជាប្រាក់ជាង1លានដុល្លារនិងគម្រាមបង្កត្រូវសម្បត្តិលោកសំរងស៊ីនៅស្រុកខ្មែរថែមទៀតផងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានឆ្លើយតបចំពោះការប្តឹងនេះថាគឺជាការរវើរវាយដែលចេះតែប្តឹងឲ្យតែលឺសំឡេងតែប៉ុណ្ណោះព្រោះថាប្តឹងនេះគ្មានមូលដ្ឋាននោះឡើយ ក្រុមអ្នកវិភាគនៅកម្ពុជាដែលមានជាអាតលោកអ៊ូវិរៈបានអះអាងថាបណ្ដឹងនេះនឹងត្រូវតុលាការប្រមត្តអន្តរជាតិទាត់ចោលហើយក៏ជាបណ្ដឹងដើម្បីបង្អាប់បង្អោនកិត្តិយសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះសម្រាប់លោកអ៊ូវិរៈផែនការកោប្រាំនេះគួរតែត្រូវបានសិក្សាឲ្យបានច្បាស់លាស់ដើម្បីបញ្ជាក់ពីការពិតប្រាប់ទៅកាន់សាធារណមតិជាការប្រសើរជាងយ៉ាងណាក៏ដោយលោកអ៊ូវិរៈបានបន្ថែមថា ការប្តឹងទៅវិញទៅមកនេះគឺគ្មានអ្វីក្រៅពីធ្វើឲ្យស្ថានភាពនយោបាយនៅកម្ពុជារឹងរឹតតែពីក្តៅហើយអ្នកនយោបាយនឹងមើលមុខគ្នាលែងចំមិនអាចមូលមាត់គ្នាដោះស្រាយបញ្ហាជាតិបានហើយកម្ពុជានឹងងាយធ្លាក់ចូលទៅជាកូនចឹងរបស់បរទេសយ៉ាងងាយស្រួល បន្ទាប់ពីប្រតិកម្មពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនមិនពេញចិត្តនឹងខមមិនរបស់សកម្មជនអ្នកគាំទ្រគណៈបក LDP របស់លោកខឹមវាសនារួចមកគឺប្រធានគណៈបក LDP របស់លោកខឹមវាសនាបានស្នើឲ្យសកម្មជនរបស់ខ្លួនបញ្ឈប់សកម្មភាពខមមិនទាំងឡាយនៅក្នុង Facebook លោកនាយករដ្ឋមន្ត្រីជាបន្ទាន់លោកខឹមវាសនាចាត់ទុកការខមមិនរបស់សកម្មជនខ្លួនគឺជាដាក់ គឺជាការដាក់សម្ពាធលើលោកនាយករដ្ឋមន្ត្រីសូមបញ្ជាក់ថាតកតងទៅនឹងរឿងរ៉ាវជុលខមនេះគឺជាប់ពាក់ព័ន្ធទៅនឹងការស្នើឲ្យលោកនាយករដ្ឋមន្ត្រីអន្តរាគមន៍បញ្ហាទំនាស់ដីធ្លីនៅខេត្តកំពតដែលបណ្ដាលឲ្យសកម្មជនអ្នកគាំទ្រគណៈបក LDP ចំនួន13នាក់ត្រូវបានចាប់ខ្លួន អំសំអាតប្រធានផ្នែកខ្លមមើលនឹងការពារសិទ្ធិមនុស្សនៃអង្គការលីកាដូនិងលោកច័ន្ទពុទ្ធិស័កតំណាងសហគមន៍បឹងកក់នៅរុស្ស៊ីថ្ងៃទី8កុម្ភៈម្សិលមិញបានចូលទៅបំភ្លឺនៅចំពោះមុខព្រះរាជអាជ្ញានៅក្នុងនាមជាជនសង្ស័យពាក់ព័ន្ធហិង្សាកាលពីថ្ងៃទី10តុល្លារឆ្នាំ2016នៅក្នុងទិវាសិទ្ធិមនុស្សលោកអំសំអាតបានបញ្ជាក់ប្រវត្តិជួបបារាំងថាព្រះរាជអាជ្ញាបានឲ្យលោករៀបរាប់រឿងរ៉ាវហិង្សាដែលបានកើតឡើងរវ
ក្រុមសន្តិសុខដែលបានវាយដំលើរូបលោកសូមស្ដាប់ប្រសាសន៍របស់លោកអំសំអាតដែលជាការរៀបចំជូនដោយអ៊ីងគឹមហុង ក៏ហើយខ្ញុំនេះដោយសារតែមានសំណុំរឿងពីមន្ត្រីនគរបាលយុទ្ធធរ
ហើយអញ្ចឹងទៅគាត់អត់ដឹងថាតើរឿងនឹងវាយ៉ាងម៉េចបានត្រូវការសាក់សួរអញ្ចឹងបានលោកក៏ហៅរូបខ្ញុំទៅធ្វើការសាក់សួរហើយនឹងថាកុំបង្កក់លោកចាំទុតិសៈផងដែរអញ្ចឹងនៅពេលដែលគាត់ធ្វើការសាក់សួរគឺគាត់គ្រាន់តែជួថាខ្ញុំបានប្រព្រឹត្តដោយការប្រឹងរបស់គេអត់ខ្ញុំថា ខ្ញុំមកដែលបំមិនដែលប្រព្រឹត្តហើយក៏មិនដែលស្គាល់អ្នកទាំងពីរអ្នកដែលផ្ដឹងខ្ញុំនឹងផងហ្នឹងហើយអញ្ចឹងទៅខ្ញុំក៏ជម្រាបគាត់អំពីខ្ញុំត្រូវរងអំពើហិង្សាពីក្រុមសន្តិសុខ 6 ទៅសុំតម្លាក់សុំកម្អោយមានការចោទប្រកាន់ពីព្រោះយើងជាជនរងគ្រោះទី2យើងសំណងពរឲ្យព្រះញ្ញាលោកធ្វើការស្រាវជ្រាវរកក្រុមសន្តិសុខ 6នាក់ដែលវារូបខ្ញុំហ្នឹងហើយលោកសួរថាទៀតទៀតសំណងប៉ុន្មានហើយខ្ញុំមិនទៀតជាសំណងទេគឺសូមឲ្យអនុវត្តទៅតាមច្បាប់ក្នុងការរកពួកគេមកតាមទៀតទៅព្រោះយើងដឹងថាពួកគេក្រីក្រហើយជាគ្មានលុយទេបើយើងជាសំណងនោះបាទ ចំណែកលោកជុកបណ្ឌិតអតីតអភិបាលក្រុងបាវិតត្រូវបានដោះលែងឲ្យមានសេរីភាពវិញបន្ទាប់ពីលោកបានអនុវត្តទូរយៈពេល18ខែចាប់សពគ្រប់សូមបញ្ជាក់ថាតុលាការកាលពីឆ្នាំ2013បានសម្រេចឲ្យលោកជុកបណ្ឌិតអតីតអភិបាលក្រុងបាវិតចុះពន្ធនាគារមួយឆ្នាំកន្លះពីបទបង្ករបួសស្នាមដោយអចេតនានិងបង្គាប់ឲ្យបង់ប្រាក់សំណងជំងឺចិត្តសរុប 2013និងបានចូលខ្លួនមកសារភាពដោយស្ម័គ្រចិត្តកាលពីឆ្នាំ2018វេទិកាអនាគតដែលជាស្ថាប័នសិក្សាពីគោលនយោបាយសាធារណៈបានចេញផ្សាយរបាយការណ៍សង្ខេបមួយស្ដីពីទស្សនៈភាពនយោបាយកម្ពុជានាពេលបច្ចុប្បន្នជារបាយការណ៍វិភាគដែលមានកម្រាស់ 6 ទំរង់និងការវិវត្តបានសំណាប់លំអិតព័ត៌មានដោយបានលើកឡើងពីរបត់នៃការបោះឆ្នោតជាតិកាលពីខែកក្កដាឆ្នាំ2013វេទិកាអនាគតដែលជាស្ថាប័នសិក្សាពីគោលនយោបាយសាធារណៈរបស់លោកអ៊ូវីរៈបានចេញផ្សាយរបាយការណ៍សង្ខេបមួយដោយបានផ្ដោតលើទស្សនៈភាពរួមនិងការវិភាគទៅលើស្ថានភាពនយោបាយកម្ពុជានាពេលបច្ចុប្បន្នជារបាយការណ៍វិភាគដែលមានកម្រាស់ 6 ទំរង់ហើយបានចាត់ទុកស្ថានភាពនយោបាយនាពេលបច្ចុប្បន្ននេះថាគឺជាលទ្ធផលនៃយុទ្ធសាស្ត្រប្រកួតប្រជែងដោយមិនស្មើភាពគ្នាក្រោយការបោះឆ្នោតឆ្នាំ2013របាយការណ៍បានលើកឡើងថាលទ្ធិប្រជាធិបតេយ្យមិនមែនគ្រាន់តែជាការបោះឆ្នោតនោះទេតែគឺជាការគោរពនៅនីតិរដ្ឋគោរពសិទ្ធិសេរីភាពមូលដ្ឋានសិទ្ធិសេរីភាពខាងការបញ្ចេញមតិការប្រមូលផ្តុំនិងមានសង្គមស៊ីវិលដែលរឹងមាំនិងរស់រវើក បន្ថែមលើនេះការបែងចែកអំណាចរដ្ឋទាំងបីក៏ត្រូវធ្វើឡើងយ៉ាងប្រកបតម្លាភាពគណនេយ្យភាពនិងការបែងចែកផលពិសេសទៅកិច្ចឲ្យបានគ្រប់គ្រប់គ្នា ប៉ុន្តែរបាយការណ៍វិភាគនេះបានស្ដីបន្ទោសថារបៀបលេងនយោបាយបែបប្រថុយប្រថាននៅកម្ពុជាក្នុងពេលបច្ចុប្បន្ននេះគឺជាឧបសគ្គនៅក្នុងការដាក់ចេញនូវគោលនយោបាយដែលជាដំណោះស្រាយពិតប្រាកដចំពោះបញ្ហាសំខាន់ៗរបស់ជាតិ ទោះជាយ៉ាងនេះក្តីរបាយការណ៍នេះបានបង្ហាញនូវសោកតក្កនយោបាយការផ្លាស់ប្តូរនយោបាយដោយងាកចេញពីការផ្តោតលើបុគ្គលនិងភាពភ័យខ្លាចទៅរកគោលនយោបាយនិងគុណតម្លៃនៃកំណែទម្រង់ស្ថាប័នជំនាញបញ្ហារបស់ប្រជាពលរដ្ឋផ្នែកគំនិតនិងរចនាសម្ព័ន្ធនោះកម្ពុជាអាចនឹងបំពេញដោយសក្តានុពលរបស់ខ្លួនជាក់ជាមិនខាន ដោយបានលើកឡើងពីយុគសម័យថ្មីនៃការរីកចម្រើនរបស់ប្រជាពលរដ្ឋខ្មែរក្មេងៗដែលប្រកបដោយស្មារតីនិងឆន្ទៈនយោបាយខ្ពស់នឹងនាំកម្ពុជាឆ្ពោះទៅរកការបោះឆ្នោតនៅឆ្នាំ2018ខាងមុខក្លាយជាវិញ្ញាសានៃកំណែទម្រង់និងការវិវត្ត ស្នាដៃអសសាសអសសិលសិល្បៈនិងដូដន្ត្រីដែលគ្មានអ្នកទទួលមរតកឬគ្មានមរតកសាសត្រូវស្ថិតនៅក្រោមការគ្រប់គ្រងអភិរក្សនិងអភិវឌ្ឍរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនេះគឺជាការគូបញ្ជាក់របស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងលិខិតចុះថ្ងៃទី3កុម្ភៈដែលវិទ្យុបារាំង RFI ទៅតែទទួលបាននៅថ្ងៃពុធម្សិលមិញអមរជនាជួនព័ត៌មានពឹស្តា
នៅក្នុងលិខិតផ្ញើទៅអ្នកនិពន្ធព្រឹត្តិការណ៍ភាពយន្តប្រធានអង្គភាពទូរិយផ្សាយនិងចាងវាងផលិតកម្មភាពយន្តវីដេអូក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានបញ្ជាក់ច្បាស់ថាបែកលើមូលដ្ឋានច្បាប់គ្រប់ស្នាដៃអក្សរសាស្ត្រអក្សរសិល្ប៍ស្លាប៉ៈនិងដូរតន្ត្រីដែលគ្មានអ្នកទទួលមរតកឬគ្មានមរតកសាស្ត្រ ត្រូវស្ថិតនៅក្រោមការគ្រប់គ្រងអភិរក្សនិងអភិវឌ្ឍរបស់ក្រសួងហើយការផលិតស្នាដៃទាំងនោះឡើងវិញដើម្បីផ្សព្វផ្សាយជាសាធារណៈគឺត្រូវតែស្នើសុំក្រសួងវប្បធម៌និងវិចិត្រសិល្បៈជាមុនសិនឬបើពុំដូច្នោះទេក្រសួងនឹងចាត់វិធានការតាមច្បាប់ជាធរមាន អ្នកនាំពាក្យក្រសួងវប្បធម៌លោកថៃនរៈសច្ចាបានឲ្យដឹងថាលិខិតដែលក្រសួងទើបតែចេញនេះមានគោលដៅថែរក្សាមរតកវប្បធម៌ខ្មែរកុំឲ្យអ្នកនិពន្ធឬក៏ផលិតករភាពយន្តយកទៅក្រឡៃប្រទេសផ្ដាសឬបើទោះបីជាយកទៅក៏ត្រូវមានមូលដ្ឋានច្បាស់លាស់និងត្រូវឈលលើច្បាប់ជាធរមានការយកស្នាដៃអក្សរសិល្ប៍និងស្នាដៃសិល្បៈផ្សេងទៀតទៅផលិតឡើងវិញនិងក្រឡៃឲ្យខុសពីអត្ថន័យដើមត្រូវបានអ្នកនាំពាក្យក្រសួងរូបនេះ ចាត់ទុកថាបានធ្វើឲ្យខូចខាតដល់មរតកវប្បធម៌ខ្មែរមិនត្រឹមតែប៉ុណ្ណោះវាថែមទាំងល្មើសនិងសិទ្ធិបេតិកភណ្ឌសិទ្ធិកម្មសិទ្ធិបញ្ញានិងសិទ្ធិប្រហាក់ប្រហែលទៀតផងជាការកត់សម្គាល់លិខិតរបស់ក្រសួងពេលនេះធ្វើឡើងបន្ទាប់ពីក្រសួងវប្បធម៌បានបញ្ជាឲ្យស្ថានីយទូរទស្សន៍ PNN ផ្អាកការចាក់ផ្សាយខ្សែភាពយន្តភាគរឿងភក្តីស្នេហ៍ទ្វេភពជាខ្សែភាពយន្តដែលយករឿងទុំទាវទៅផលិតឡើងវិញដោយមានការកែប្រែសាច់រឿងផ្នែកខ្លះផងបើទោះបីជាយ៉ាងដូច្នេះក៏ដោយ លោកថៃនរៈសច្ចាបានបញ្ជាក់ប្រាប់វិទ្យុបរាងថាក្រសួងវប្បធម៌គ្មានបំណងទប់ស្កាត់មិនឲ្យមានការផលិតឡើងវិញនៅស្នាដៃអក្សរសាស្ត្រអក្សរសិល្ប៍ស្លាប៉ៈនិងដូរតន្ត្រីដែលគ្មានអ្នកទទួលមរតកទេបើតាមអ្នកនាំពាក្យរូបនេះក្រសួងវប្បធម៌រងចាំស្វាគមន៍សំណើពីស្ថាប័នពាក់ព័ន្ធនានាដោយសហប្រតិបត្តិការប៉ុន្តែក្រសួងគ្រាន់តែចង់ឲ្យការផលិតឡើងវិញនោះឈលលើមូលដ្ឋានច្បាប់និងផ្ដល់ភាពយុត្តិធម៌ឲ្យគ្
ក្នុងនាមមកជំនាញជួនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដាំនយោបាយពីថ្ងៃពុធទី8កុម្ភៈប្រមុខសង្កាត់លេខសម្ដេចប៉ាហ្វ្រង់ស័របានមានបន្ទូលទៅទីនខ្លាំងៗលើរដ្ឋាភិបាលនៃប្រទេសភូមាក្នុងសំណុំរឿងជនជាតិភាគតិចរូហីនយ៉ាអ្នកកាន់សាសនាអ៊ីស្លាមរស់នៅក្នុងទឹកដីភូមាតាមសម្ដេចប៉ាហ្វ្រង់ស័ពួករូហីនយ៉ាត្រូវបានគេវាយធ្វើបាបដោយសារតែពួកនេះប្រាថ្នាចង់រស់នៅតាមទំនៀមទម្លាប់ប្រពៃណី
ជនជាតិភាគតិចរូហីនយ៉ាបានធ្វើឡើងនៅបរិយាកាសទីកងប្រទេសអ៊ីតាលីនាឱកាសទិវាបន់ស្រន់ប្រឆាំងនឹងការជួញដូរមនុស្សដែលមានគ្រឹះបរិស័ទចូលរួមជាច្រើនពាន់នាក់ សម្ដេចប៉ាហ្វ្រង់ស័របានលើកឡើងចំចំថាអរិយៈពេលជាច្រើនឆ្នាំកន្លងមកហើយដែលពួករ៉ូហីនយ៉ាត្រូវបានគេធ្វើបាបនិងសម្លាប់ចោលដោយសារតែជនជាតិភាគតិចអ្នកកាន់សាសនាអ៊ីស្លាមមួយនេះប្រាថ្នាចង់រស់នៅជាមួយនឹងវប្បធម៌ប្រពៃណីសាសនារបស់ពួកគេ នេះឱកាសនោះដែរសម្ដេចប៉ាបានអំពាវនាវឲ្យបន់ស្រន់ចំពោះពលរដ្ឋរ៉ូហីនយ៉ាដែលត្រូវបានរដ្ឋអំណាចភូមិបណ្ដេញចេញពីទឹកដីភូមិមា ទន្ទឹមគ្នានេះប្រមុខសង្ឃកាតូលិកក៏បានលើកទឹកចិត្តរដ្ឋាភិបាលទីក្រុងណៃពីដូឲ្យប្រឹងប្រែងបន្ថែមទៀតក្នុងការព្យាបាលស្នាមរបួសមួយនេះដោយធ្វើយ៉ាងណាអនុញ្ញាតឲ្យពលរដ្ឋរូហីនយ៉ារួចផុតពីការធ្វើទុកបុកម្នេញនិងអាចរស់នៅក្នុងភាពថ្លៃថ្នូររបស់ពួកគេ តាមសម្ដេចប៉ាហ្វ្រង់ស័រគេត្រូវតែកំចាត់ឲ្យខាន់តែបាននៅឧក្រិដ្ឋកម្មដ៏គួរឲ្យអាម៉ាស់និងមិនអាចទទួលយកបានមួយនេះ បន្ទូលរបស់ប្រមុខសង្ឃកាតូលិកពេលនេះបានធ្វើឡើងបន្ទាប់ពីអង្គការសហប្រជាជាតិទើបបានចេញផ្សាយរបាយការណ៍មួយស្ដីពីពលរដ្ឋរូហីនយ៉ាតាមរបាយការណ៍គិតតាំងពីខែតុលាឆ្នាំ2016មកទល់ពេលនេះមានពួករូហីនយ៉ាប្រមាណ60,000-60,000នាក់បានភៀសខ្លួនរត់ទៅជ្រកកោនក្នុងប្រទេសបង់ក្លាដេសនិងមានប្រមាណជា20,000-20,000នាក់ផ្សេងទៀតបានបដូរកន្លែងរស់នៅនៅក្នុងប្រទេសភូមា នៅក្នុងបទសម្ភាសន៍មួយជាមួយជនរងគ្រោះចំនួន 200 នាក់ធ្វើដោយអង្គការសហប្រជាជាតិជនរងគ្រោះបានព័ត៌មានពីទរណកម្មយ៉ាងសាហាវដែលពួកគេបានទទួលពិសេសស្ត្រីក្មេងចាស់ត្រូវបានគេចាប់រំលោភបុរសត្រូវគេដុតទាំងរស់ហើយទារកនិងកូនក្មេងត្រូវគេចាក់សម្លាប់នឹងកំបិត
ប្រជាជាតិដដែលក៏បានលើកឡើងពីនយោបាយបោះសម្លាប់ជនជាតិភាគតិចរ៉ូហីនយ៉ានិងអូក្រិដ្ឋកម្មប្រឆាំងរុស្ស៊ីជាតិ នេះឱកាសកំពុងតែបំពេញទស្សនកិច្ចនៅក្នុងប្រទេសអូស្ត្រាលីនិងមានជំនួបជាមួយនឹងសមាភិកីរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានប្រកាសថាចិននិងអាមេរិកដែលជាមហាអំណាចពិភពលោកនឹងត្រូវខាត់បង់ច្រើនខ្លាំងដូចគ្នាប្រសិនបើពីរនាក់នេះមានចំនួននឹងគ្នាសេចក្តីថ្លែងការណ៍នេះធ្វើឡើងនៅក្នុងខណៈដែលវ៉ាស៊ីនតោនកំពុងតែដំឡើងពាក្យព្រមានជុំវិញចំនួននៅសមុទ្រចិនខាងត្បូង ប្រឆាំងនៅរុស្ស៊ីដែលល្បីខាងប្រយុទ្ធទល់នឹងអំពើពុករលួយលោកអេឡិកស៊ីណាវ៉ាល់នីនេះរុស្ស៊ីម្សិលមិញត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារ5ឆ្នាំប៉ុន្តែនៅក្នុងលក្ខណៈផ្ជួសទោសព្រមទាំងតម្រូវឲ្យបង់ប្រាក់ពីនៃ8,400ដុល្លារតាមបទគេបន្លំប្រាក់ក្រោយពីឮសារក្រុមនោះគាត់បានថ្លែងថាការកាត់ទោសរូបគាត់មានលក្ខណៈនយោបាយសិក្សាបំពេញតាមការកម្ម៉ង់របស់វិមានក្រឹមឡង់ដើម្បីដកសិទ្ធគាត់ដ
ដោយសារតែការបោះឆ្នោតនេះបានធ្វើឲ្យមានការប្រកាសប្រជាធិបតេយ្យរបស់គាត់ប្រយុទ្ធទល់នឹងអំពើពុករលួយដែលបន្តស៊ីរួងប្រទេសគាត់ល្បីដោយហ៊ានកកកោកកាយជ្រប់សម្បត្តិពួកមន្ត្រីរដ្ឋាភិបាលណាដែលស្រុកដំមកសបស្រាយឲ្យប្រជាជនដឹងឮមលហើយបានជាគាត់ខ្លាចជាបុគ្គលដែលគ្រោះថ្នាក់សម្រាប់រដ្ឋអំណាចតាមពិតការកាត់ទោសថ្ងៃ 8កុម្ភៈម្សិលមិញគឺជាការសូត្រឡើងវិញនៃសាលក្រមបែបនេះកាលពីឆ្នាំ 2013 ដែលប
บองประจุมือจัดสายสปรมวีปอนเอโรเตกวัตเตพองสรบนังกาสำหรับจัดนี้ระบบตุลาการเอโรปตุลาการกัมพูรุสีกบันบังเกียเตอร์ตุลาการตีรุมแพทเกียรกในจำไงประมุ่นโรติรุมแพทางการเปียรถเทนิมอสกูปีนัดมือสำนมเรืองกอดซาลาวิงคือโครงแคดนี้ไอ้ในการพิจนำปีปอนประมุ่นกอดบานทวีจิตตีประสาในอาฟิบาแคดเซรินิยุมคณิกเนกอด หอยสลับแต่ชอบเจ้าขนงกาเกย์มันหล่อมประระบอกกรมหุ่นรถขังกับชื้อออกประมาณกันหลักลินดอลลาร์กรอนทะลึกกากัดตัวปอดสาเกตไม่ลูกหน้าบางนี้บางประการมันจะตัวสกอซาลกรมนี่ตีกอดหาสลบหนึ่งรอตาทอมรุ่นประเทศกอดมีสุดเป็นตีคลายจีไปกระจุนขนงกาบอกชนะประเทศในประเทศในรัสเซียขนงชนะเก่าหอยกอดปัจจัยหนึ่งโจประโลกเหมือนตอนท้ายบากาฟจูตุนุในท้ายมีสุพลภิพ นุกสรบหนึ่งปับรุสีกอดอายตรดอเซตรหดอดอบชนำมันอาจวบชนาวตะไวนาตีการที่ใครตัวราชนำปีปอนดอกใบกอดมันตัวสมเด็จกรมโตรดอเตอร์มาเผยเป็นปีกเวียปีพิโรยจบจังนัดสาธิปีขนงกาบอชนาวตะรื้ออาภิบาลกรมมอสกูดอยแจ้งจะไปกับพิบได้จุ่มนิดหนึ่งวิมีนกำลังลูกนาวานีสอบทนายอายุสายสับชนำมันโตทัดในปีกูประชังอย่างยุตุลหนึ่งลูกประทีนในสุดใดปูตีน จะมันจะปอดมินอันตรายชนิดยีปีในสหรัฐอเมริกากระดับประชังจนอันต่อประเวชฮัตเลคาในโลกประเทศนี้ทับประเดี๋ยวโดนัลด์ทรัมป์การปิดง่ายตีมาเผยปรำปีมักกะระได้หนึ่งเตยใจกรมสหปอนสะทอลจู้จีบันดาอัสันกัมพุงคลายจีประเทศอับตตังคณีตามพลเรือนฉบับอย่างกระไรกกุกในสลาอุโตที่กรงซันฟรานซิสโกในรัฐแคลิฟอร์เนียนี่ทั้งไงอังกีตีปรำปีกุมเพะสลาอุโตนี่ที่กรงซันฟรานซิสโกบันปัดดามเถอะกับปินเนตสักซาลือสมนมเรื่องราชมรงจุมรามวยนี้ ดาวส์นับการเลือกยกเหตุผลตือปัญญุลระบบพิกีดามจอดนึ่งพิกีจงจอดก็ปัจจัยเนี่ยได้สมรจัดจงกร้อยไอ้บรรทออันอวัตหรือพิจวกระประชังจนอันตาประเวรระบบหลุดโดนัลด์ทรัมป์คือตุลาการกัมพูลนิติกรงวอชิงตันแต่งดาวแต่งจงกัมพูชีจุ่มเป็ดบอมนอลอเมริกจบนุนจัดปรามรอยเลียนดอลลาร์ดาวบอมนอลนี้กัดล้างในขนมระบบสาธารณรัฐขมายระบบหลุดเสนาประมุขลุ่นนอลจนล็อตชนะมวยปอนประมุ่นรอยเจ็ดสิบดาวชนะมเจ็ดสิบปราม บรรทุกในการซองบ่มนอนนี้เตระเทเลมกเลือรถถับปีบาลกัมพูชีจิกากัดสมกอลมูริยะจงกราวนี้ประมุกรถถับปีบาลกัมพูชีแต่งแต่เลือกลางปีปัญหาบ่มนอนนี้ตามมูริยะการรอเคยตักตังทำไมไหมดาทาสหรัฐอเมริกทรบานปรากรอบใบจงเก้าหนึ่งอาวุธกิมีดาวเมียนกาห้ามขอดมกเลือตักใดกัมพูชีจิฮัตเฟอร์อาเมียนกาเลือกลางหนึ่งกาบรรโตตามขีดถ้าอเมริกกูแต่พิจารณาเลือกกาดาวเอากัมพูชีซองบ่มนอนคลุ้นดาวโกนบ่มนอนปีปอดเนียทา จิโก้บ่มนอลกับขวานขนมสมัยสังเครมตอนนี้สมศักดิ์เสกได้ริการบัญญัติสุภาพไทม์ส้มมาริกังกลมเตือนลุยขมายอะไรโอการเคยมันเต็มขอบใบจะเก่าไหมอาวุธที่มีเนี่ยอะไรนี่อะไรนะข้อเลือกอ่านแล้วเงาจะเละเลือกจู่อ่ะแล้วเชื่ออะไรนี่
อเมริกันเฮ้ยอเมริกันประเทศนี้จะได้โดนัลด์ทรัมป์เอาอย่างไม่ตื้อไวเตียลุยเนี่ยไวเยอะเฮ้ยเตียลุยเยอะเนี่ยเมื่อมันยั่วลากอะไรนึงอะไรนั่งเรียนจอลนาไปเชียร์โปรตเชิญกันเลยบ้านกอมตรอเอาลูกผมนอลสังคมตาปะนโยบายเนี่ยเนี่ยในกัมพูชีก็กอมตรอเอาลูกผมนอลเลยตายปะประชันคือเชื่อเจ้าท้ามันเตรียมเตี้ยได้โปรกอดนังคลายพวกโกนจ้าอเมริกา กัดเดียวกัดเดียวโดนดาตรามแต่เชื่อมรู้ปลายกาอะไรเนาะกระพงดำเวงเนี่ยอะไรอำนาจระบอบรัฐสถิตเนี่ยจะไปไหนต่อจะมวยอำนาจจะลากาจะเบิกปีเนี่ยนั่นนาคิดเนี่ยคือจิการทลายในจงสันตระกถาบรรลุนิยุรอดมนตรีฮุนเซนขนองออกกาในพิธีบนบรรจุคันไซม้ากาปีมาเซลเมนในวัดไตรตราฤกษ์ธินีพนมเป็ง ตามระยะการเลือกลางมาดองหามาดองทิศระบบประมุขรัฐบาลกัมพูชีโดยเฉพาะเพื่อเอาเนี่ยตามดานกาวิบวัตสังคมกัมพูชีโยนเคยหนึ่งเลือกเชียร์สมนุธาตาอเมริกกูลบอมนอลกัมพูชีดาวิรบีบนะหรือกองมันตรลุกลุกซอนเจนิโยปฏิบัติสมปอนกระเด็นในยีเพียบสังคมกัมพูชีเชียร์ตักตางเมื่อสมรับกาจอจาสำเร็จเจ้ายังสถาเปรียกล่าเวนเราสมัยนี้ จึงก็อาจจะพอตาอ่อนนั่งอาจจะจะลอยอ่อนได้เป็นแบบไอ้จอบผมนอนเลยครับเป็นครีมนั่งเยอะเต่าตัวแล้วที่ตึกดาวบอกกี้ตัวยังมือเคยจะจอบอันตรายเยอะเงี้ยจอบเป็นครีมอ่ะอะไรแม่งก็คนได้จึงก็สมานหล่อยังอาจจะยังมีแนวทางพวกเงินกรุ๊ปจงโจยอ่ะอันนั้นก็จะไหลเวลาอ่อนได้ที่วิจิการวิวัฒน์มาเนี่ยก็โล่ให้เราในแนวทางการเจ็ดกูบีเยอะไปพอทำเชียร์นะ ใหญ่เจียงการเป็นครูปีเดียวตัวเราตั้งน้องเรียนเจียงมนุษย์เชื้อเถิดตัวบ้านเจ้าจึงรักบ้านเมืองเหมือนใจนี้ให้เราจับความเชื่อนั้นเรียนมุ่งไปยึดแทนเรียนตัวเอาเนื้อแจ้งชนะเรียนมนุษย์ลงโลกนั้นเรียนเป็นแหล่งนองเคลียร์ตัวไม่นองเคลียร์ตัวเราเปล่าออกเราดีกว่าองค์การจุนปิกากองปีเจียอ่างทาเมียนจุนปิกามวยจำนวนได้ตัวร้องดาวิซาส่งเตรียมอเมริกาปีอัติตะการบังฮันทาปุกเกจิจุนรงครูลงเงินสหรัฐ ประเทศองค์การจุนปิกากัมพูชีเลือกลางทางอเมริกูแต่ลบบ่มน้อยได้กัมพูชีจุ่มเปี้ยหอยบ่งไว้เตอร์อภิวัตจุนปิกา องค์การจุนปิกากรมทรัพย์สมบัติการลูกน้องได้ในซาร์กับซึ่งในยื่นมือของปีรัฐบาลพิจารณาในบล็อกบอลในกรรมจีบเยอะในปัจจุบันยื่นจีบเป็นมวยได้กับกองอภิวัตให้มีการจีบเป็นมวยใครก็ได้ในเช่นจะต้องหนึ่งปัญหาเตรียมนี้ยื่นไอโรสตาร์กอลปีปัญหาเตรียมในการล้างในซาร์ได้ห้ามนายมวยเตรียมเตี๋ยการปกครองหรือกระดานในกรมมาเลย ในตัวตายเป็นใจกรรมเชื่อเยอะแต่ในการวันนั้นยังกระทำเวียดิฉันมันแต่สำหรับประเทศมหาอำนาจยึดติดเงินเต็มไอ้บอกยังกัดอภิการซองจึงนึกเชื่อตะเลยยึดบริษัทและล้วนบิการหรือมวยก็ครอบนอแต่น้องเซซซอลไอ้เป็นหวยปลาปอลนอจิบบอลนุ๊กซับพองนุ๊กจึงกระทำเวียมันเตรียมมันจะไหลเตะให้อเมริกาได้พิจารณาได้แต่ต้องพิจารณาต้องและคันมวยแต่รถไฟฟ้าอาจจะอยู่บ้าน ให้บอกว่าผมน้องเขาเชียร์การอภิวัตน์เลยบอกโอนจนไปกาวิ่งกระทำวิจิการต่างๆจะไม่คิดในโลกมนุษย์สกุลอนุประเทศในมนุษย์สุขีกัมพูชีหนึ่งเชียร์ศาสตราจารย์เชียร์ศาสนาโยบายคนเดียวปัญหาผมน้องอเมริกาจะลุกเจ้าไปอ่านไอ้ลุกเจ้าที่ตัวคนไทยบอกว่าผมน้องนั้นเอาใจเชียร์ผมน้องลุกทอวิ่งหรือก็อุทิศให้ดูจีปัญหาตมลุกตัดปัญหาปลายตัด ปัญหาจะซึ่งเป็นหนึ่งวิสัยสุขภาพบาลไอ้ทำไปไอ้ทำไปรู้สึกพอแต่เว้นใจอันนั้นแต่เที่ยวจังก็ทานจังการนั้นยืนจะแปะเกยยืนมันซองเกยก็เวอากาศได้ปีกว่านี่ปีจิตกาลรอดเกษตรยารอดหนึ่งรอดกว่าจิการเปิดลูกภัยสิพานรอดเลขาธิการหนึ่งจีเนี่ยนอมเปี้ยตีสไลกาขณะรอดมันไตรบานเลือกลางทากาบองวายบ่มนอลเตยจิการบอกสำอางกาสำนอสังเครียมหนึ่งยุทธพรมันตอนปุ๊บเชียร์สกรรมมาเพียบประกอบดาวมนุษย์ท้อสำหรับกองปุ๊บเชียร์ ได
đòi lại lúc son chơi mưa khuyên thả cả tìm tia lúc bóng nol ảm rịch cư chì ca bóng bóng xùm lên thư ai mặt tế xa thiên rả nạc dù lâu mình lõ bi ảm rịch. Tam bất bóng nol ảm rịch ní còn là chuyện vây mối đàn kì vô mò ảnh vọt nâu nông sạp xong kriếm á. Tại ảm tế nà đây tẹp quan mùi xong kriếm ảm rịch nắng hay là pra một đường con bỏ kê nắng thơ ta xong hồn nol thơ kê vinh. Mà dưới mơ rút kê bóng nol ảm rịch nắng nguyện đôi chìa thông đông tích nhé. ประมาณ600 ล้านไอ้ตามนั้นไอ้ทางเตรียมเตรียมลูกเจ้าไอ้ยังทางนั้นก่อนไอ้เกียร์ซาคล้าหาส่วนไอ้ประมาณจนกำเนินการโยนจะล้อมเองจะโยนจะล้อมไม่แต่จะได้ยังไปการนั้นจะอักกรอนะเมียนจะเป็นอุ้มนอลให้สมสมัยต้องทำเชียร์เตะใครก็อย่างนั้นไอ้วีเมียนเนี่ยคันลูกนองแต่ตอนนั้นการตุกตรงรอดแต่ตอนนั้นทางการตุกตรงรอดระเบียบในหลอดบ่อเตะนะ មានចំណុចមួយចំនួនដែលជាការចាប់អារម្មណ៍របស់លោកបណ្ឌិតសុកទូចថាសហរដ្ឋអាមេរិកគួរតែកិត្តពិចារណាដែរចំពោះការជួសជុលដល់កម្ពុជាបន្ទាប់ពីសង្គ្រាម មានចំណុចបួនសំខាន់ទីមួយអាមេរិកក៏ពុតគីមីដែលរួយឲ្យជួសស្លឹកឈើហើយទីពីរគឺប្រើក្របបាច់ចង្កោមគឺក្របបាច់បុំប៊ីទីបីគឺគាត់ធ្វើសង្គ្រាមមិនបានប្រកាសទេហើយចំណុចចុងក្រោយហ្នឹងគឺយើងឃើញថាអាមេរិកកាំង គាត់ជួយលុយទាំងអស់លុយគឺចូលទៅក្នុងវិស័យកងទ័ពចានជាងតាមតែនៅក្នុងគម្រោងថាវានៅក្នុងវិស័យសេដ្ឋកិច្ចប៉ុន្តែទួយទៅវិញយើងប្រើប្រាស់នៅក្នុងវិស័យកងទ័ពអញ្ចឹងទេអ្វីដែលជាបកតាំងហ្នឹងវាស័ក្តិសមល្មមដែលសារអាមេរិកបានសិក្សាឡើងវិញហើយបង្វែរជំនួយដែលបានវិជ្ជាមកពំរិទ្ធសិទ្ធដល់ 75%នឹងគួរតែឲ្យទៅជាចំនួនមួយស្ថាប័នអាចជម្រាបខាងដើមនឹងបាទលោកងិនសារ៉ាត់បន្ថែមលើចំណុចនេះក៏ប៉ុន្តែលោកសំដៅទៅដល់ផលប្រយោជន៍ជនពិការដោយអះអាងដដែលថាជនពិការមួយចំនួនជាអ្នករងគ្រោះដោយសារសង្គ្រាម អ្នកដែលទទួលរងគ្រោះខ្លាំងបំផុតនៅក្នុងសង្គ្រាមពីសង្គ្រាមគឺបងប្អូនជនពិការហើយបងប្អូនជនពិការយើងបច្ចុប្បន្នយើងអាចនិយាយថានៅពេលបច្ចុប្បន្ននេះគាត់រស់នៅក្រោមបន្ទាប់ពីក្រជាប្រសិនបានរែកអាចយកថវិកានឹងបីជួយដល់អង្គការតំណាងជនពិការឬក៏ជួយដល់បងប្អូនជនពិការដើម្បីកសាងសេដ្ឋកិច្ចបកគេដើម្បីលើកកម្ពស់សិទ្ធិបកគេឲ្យដល់អំពីលទ្ធិជាតិទៅបានចូលរួមឆានយោបាយបានចូលរួមឆានវប្បធម៌សេដ្ឋកិច្ចសង្គមកិច
ញពីដំណោះស្រាយការទូតក្នុងករណីមួយទៀតវាត្រូវទៀមទាវាអាចហៅថា diplomacy lobby ថាអាចមានការបញ្ចុះបញ្ចូលនៅក្នុងផ្នែកការទូតធ្វើយ៉ាងណាឲ្យយើងមានទំនាក់ទំនងកាន់តែល្អជាមួយខាងគេហ្នឹងដើម្បីងាយស្រួលក្នុងការដោះដូរពីព្រោះសូម្បីតែរុស្ស៊ីយើងជាប្រទេសរុស្ស៊ីជាង400លានពីដើម1000លានប៉ុន្តែដោយសារតែរុស្ស៊ីខិតនៅក្នុងក្លឹបប៉ារីគេបានកាត់បន្ថយនៅសល់តែជាង400លានទេហើយរុស្ស៊ីក៏ជួយនៅក្នុងពីឆ្នាំ1979ដល់ឆ្នាំ1993ដែរអញ្ចឹង79ដល់93នេះក៏ជាត្រូវការជជែកវែងញែកហើយអាចថាបង្វែរកិច្ចការហ្នឹងទៅរុស្ស៊ីធម៌ឬដូចជាអញ្ចឹងប៉ុន្តែជំនាញរុស្ស៊ីវាតិចជាងគេតិចជាងចិនតិចជាងអាមេរិកតែធ្វើសោកនាដកម្មនៅលើប្រទេសកម្ពុជាហ្នឹងបាទលោកបណ្ឌិតសុកទូចបន្ថែមខ្ញុំយល់ថាទាមទារឲ្យដំណើរការទូតរវាងសហរដ្ឋអាមេរិកនិងកម្ពុជាពិសេសខ្ញុំឃើញថាលោកដូណាល់ត្រាំដែលគាត់ឡើងមកជាប្រធានាធិបតីថ្មីហ្នឹងគួរតែបើកទំព័រប្រវត្តិសាស្ត្រសម្រាប់កម្ពុជាក៏ដូចវៀតណាមឡាវហ្នឹងដែលជាប្រទេសឥណ្ឌូចិនបារាំងហ្នឹងដែលឆ្លប់ទៅរងគ្រោះនៃសង្គ្រាមលើកទី2បន្ទាប់ពីបារាំងមកគឺអាមេរិកនឹងតែម្ដងបាទជាមួយគ្នានេះលោកផៃស៊ីផានបញ្ជាក់ថាការទៀមទាឲ្យលោកបំណុលរបស់កម្ពុជាមិនមែនក្នុងគោលដៅនយោបាយអ្វីទេមួយឆ្នាំមួយឆ្នាំទៅគ្រប់ទូទាំងធ្វើឲ្យកម្ពុជាបច្ចុប្បន្នកម្ពុជាទៅគុំទៅដាក់ជ្រើហើយឆ្នាំនេះថាចង់បានថាជាសកម្មភាពគុំទៅរបស់ពុកតែយើងបញ្ចប់សង្គ្រាមដល់មុខតែយើងចង់អភិវឌ្ឍសាសនាបងខ្ញុំសូមសូមអរគុណដែលបានខ្លាយទៅជាដីអភិវឌ្ឍន៍កម្ពុជានិងពិភពវត្តមួយដែលហើយយើងខកមែនថាប្រជាជាតិពីបំណងនៃជាតិដែលជួបហើយទៅជាអត់ចិត្តទៅជាជាតិការលុបបំបត្តិបំដល់ទាំងពុំដែលដែរគុណធម៌ហើយជំនឿស្ថោបតិបត្តិបានឬស្កាទីលោកសនជ័យត្រៃអរដែរប្រសិនបើអាមេរិកព្រមលុបបំណុលកម្ពុជាតែបើមិនលុបលោកក៏មើលឃើញថាអាមេរិកនៅតែបន្តជួយដល់វិស័យអភិវឌ្ឍកម្ពុជាមួយចំនួនគេមិនលុបមិនមែន
mean là chui tam vị trí nó vị sai có khác biệt bà vị sai cả việc cầm vị sai áp vào cái nặng trầm tiền nữa rất American miền tây mấy ban USA đi ban bắc cả cùng rồng thực tại chuyện đọc liên đà la hay chuyện đọc bay liên đà la chuyện nữa chui đào cam chia lơ vị sai nặng vào cái thầy cùng rồng nó có đào chui đào cam cùng vương không cam vương mà tiền kia lẽ khăn môi này cái tên hàm rệt nhân đại thì chẳng ai rồi đại chị lại cù đấy lên tầm cao nữa vào cái lên tầm cao nữa phải tiếp kia thật tay hết nè កម្មវិធីនេះសហការអបត្ថម្ភដោយកែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ១០០%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងអសុទ្ធគីណាល់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់អ៊ីបុយសម្រាប់ព្យាបាលឈឺចុកចាប់និងហាមខ្លាំងដូចជាហាមធ្មេញគិតចង្កេះនិងគិតក សាលារៀនអន្តរជាតិអាមេរិកអេអាយអេសជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS លើកកម្ពស់សកម្មភាពមនុស្សធម៌ក្នុងសង្គម សិនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជា គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC ដើម្បីកំណត់រីកចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ទេសនាព្រឹត្តិការណ៍កម្ពុជាឆ្នាំ2017នេះរដ្ឋាភិបាលគណៈបកប្រជាជនកម្ពុជាបានសម្រេចចាត់វិធានការលើអង្គការក្រក្រយ៉ាងហោចណាស់ពីររូបដែលជាប់ពាក់ព័ន្ធនៅក្នុងសំណុំរឿងវិបត្តិដីធ្លីជាមួយនឹងប្រជាពលរដ្ឋអ្នកតាមដានព្រឹត្តិការណ៍សង្គមមើលឃើញថាចំណាត់ការនេះធ្វើឡើងដើម្បីស្ដារប្រជាប្រិយភាពរបស់គណៈបកកាន់អំណាចប្រឈមនឹងការបោះឆ្នោតដែលខិតជិតជួលមកដល់សូមស្ដាប់បទពិភាក្សារបស់អឹមរាជនា ឆ្នាំ2017ទើបតែបើកឆាកបានមិនដល់2ខែផងមានអុកញ៉ាយ៉ាងហោចណាស់ពីររូបដែលត្រូវបានរដ្ឋាភិបាលកម្ពុជាចាត់ការដោយសារតែបញ្ហាជាប់ពាក់ព័ន្ធក្នុងសំណុំរឿងវិបត្តិដីធ្លីជាមួយប្រជាពលរដ្ឋទីមួយគឺលោកអុកញ៉ាឡាក់ហួរនិងទីពីរគឺលោកស្រីអុកញ៉ាសុយសុផានដំបូងនិយាយពីលោកឡាក់ហួរដែលមានងារជាអុកញ៉ានិងជាតំណាងរាស្ត្រមណ្ឌលបាត់ដំបងកូតាគណៈបកកណ្ដាលអំណាចកាលពីខែមករារដ្ឋាភិបាលនៃ គណៈបកប្រជាជនកម្ពុជាបានសម្រេចដកហូតដីពីលោកអុកញ៉ាឡាក់ហួរចំនួន7000ហិកតានៅស្រុកគៀនស្វាយនិងស្រុកស្អាងខេត្តកណ្ដាលឲ្យទៅប្រជាពលរដ្ឋវិញ បតាមការអះអាងរបស់ក្រសួងដែនដីផ្ទៃដីនៅចំណុចនោះគឺជាដីបឹងរបស់រដ្ឋដែលប្រជាជនធ្លាប់រស់នៅអាស្រ័យផលប៉ុន្តែចាប់តាំងពីឆ្នាំ2005មកលោកអុកញ៉ាឡាក់ហួរបានចេញមុខអះអាងថាជាកម្មសិទ្ធិរបស់ខ្លួនបង្កើតបានជាទំនាស់រ៉ាំរ៉ៃមកទល់សព្វថ្ងៃមិនត្រឹមតែដកហូតផ្ទៃដីដោយលើកឡើងប៉ុណ្ណោះទេរដ្ឋាភិបាលបានសម្រេចនិរាករណ៍បានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុចំនួន23បានហើយថែមទាំងបានដាក់ឈ្មោ
ទៅដល់សំណុំរឿងលោកស្រីអុកញ៉ាស៊ុយសុផានរដ្ឋាភិបាលនៅដើមខែកុម្ភៈនេះបានសម្រេចប្រគល់អំណាចឲ្យទៅក្រសួងដែនដីក៏ឲ្យលោកស្រីស៊ុយសុផានប្រធានក្រុមហ៊ុនផានអ៊ីម៉ិចឲ្យចូលខ្លួនទៅដោះស្រាយចំនួនដីធ្លីជាមួយប្រជាពលរដ្ឋចំនួនជាង600គ្រួសារស្ថិតនៅក្នុងរាជធានីភ្នំពេញនិងខេត្តកណ្ដាលរដ្ឋាភិបាលក៏បានបង្គាប់ឲ្យរដ្ឋបាលសូរិយោដីផ្អាកការចុះបញ្ជីឬផ្ទេរដីដែលមិនទាន់ដោះស្
ក្នុងការបោះឆ្នោតឆ្នាំ2013គណៈបកប្រជាជនកម្ពុជាបានចេញមុខទទួលស្គាល់អំពីចំណុចខ្វះខាតរបស់ខ្លួននិងថែមទាំងបានជំរុញឲ្យមន្ត្រីរបស់ខ្លួនឆ្លោះកញ្ចក់លោកក្អែលសម្អាតខ្លួនថែមទៀត ដំណែងទ្រង់ការងារនិងស្ថាប័នរដ្ឋមួយចំនួនត្រូវបានធ្វើឡើងជាបន្តបន្ទាប់ហើយមន្ត្រីមួយចំនួនដែលប្រព្រឹត្តតាមអំពើចិត្តខុសនឹងច្បាប់ក៏ត្រូវបានចាប់ខ្លួនយកទៅប្រន្ទាទោសផងដែរដើម្បីការពារប្រជាប្រិយភាពរបស់ខ្លួនគណៈបកកាន់អំណាច
ហាក់ដូចជាមិនញញើតនិងចាត់វិធានការព្រមទាំងដាក់ទោសទណ្ឌលើមន្ត្រីរបស់ខ្លួនដែលប្រព្រឹត្តខុសច្បាប់ឡើយការសម្រេចចិត្តរបស់គណៈបកកាន់អំណាចដូច្នេះត្រូវបានអ្នកវិភាគនយោបាយផ្ដល់តម្លៃថាអាចរួមចំណែកស្ដារប្រជាប្រិយភាពរបស់គណៈបកនេះបានខ្លះនៅលើឆាកនយោបាយក្នុងនោះគណៈបកប្រជាជនកម្ពុជានិងថ្នាក់ដឹកនាំរបស់គណៈបកនេះត្រូវរក្សាភាពរឹងប៉ឹងបំផុតនៅក្នុងការអនុវត្តគោលនយោបាយកំណែទម្រង់ស៊ីជម្រៅដ
ហើយមន្ត្រីប្រព្រឹត្តខុសច្បាប់ត្រូវតែដកក្រវ៉ាត់ចោលដោយផ្ដល់ឱកាសឲ្យមន្ត្រីដែលមានសមត្ថភាពជាការពិតចំណាត់ការលើអ្នកប្រព្រឹត្តខុសឬក៏បង្កបញ្ហាមានសារៈសំខាន់ណាស់ប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ដើម្បីធានានៅជ័យជំនះប្រាជ្ញមុខនៅក្នុងការបោះឆ្នោតនាពេលខាងមុខទេបើតាមអ្នកវិភាគមានការងារច្រើនណាស់ ដែលរដ្ឋបាលកម្ពុជាដឹកនាំដោយគណៈបកប្រជាជនត្រូវធ្វើឲ្យបានបើចង់តាក់ទាញយកការគ្រប់គ្រងពីប្រជាពលរដ្ឋបន្ថែមទៀតការងារនោះត្រូវចាប់ផ្ដើមពីមន្ត្រីថ្នាក់លើដែលត្រូវតែធ្វើជាគំរូល្អដល់មន្ត្រីថ្នាក់ក្រោមដើម្បីឲ្យមានការកែប្រែអរិយាប័ត្រក្នុងការបំពេញការងារប្រកបដោយការទទួលខុសត្រូវមានភាពស្អាតស្អំនិងតម្កល់ផលប្រយោជន៍ជាតិធំជាងផលប្រយោជន៍ផ្ទាល់ខ្លួននិងផលប្រយោជន៍បក ទន្ទឹមគ្នានេះការលុបបំបាត់អំពើពុករលួយត្រូវធ្វើគ្រប់កម្រិតតាំងពីថ្នាក់លើដល់ថ្នាក់ក្រោមការដាក់ទណ្ឌកម្មចំពោះការប្រព្រឹត្តអំពើពុករលួយនេះទាមទារឲ្យដោះស្រាយគ្នាទៅនឹងការផ្ដល់រង្វាន់ដល់មន្ត្រីរាជការមន្ត្រីរាជការដែលល្អត្រូវតែទទួលបានការលើកទឹកចិត្តនិងការបង្កើនប្រាក់ខែហើយជាមួយគ្នានោះគណៈបកប្រជាជនកម្ពុជាចាំបាច់ត្រូវតែអប់រំមន្ត្រីថ្នាក់ក្រោមរបស់ខ្លួនឲ្យបានមឹងម៉ាត់ជាទីបំផុតធ្វើយ
ជួយស្ដារមុខមាត់និងប្រជាប្រិយភាពសម្រាប់ការបោះឆ្នោតនាពេលខាងមុខ យ៉ាងណាក៏ដោយការអនុវត្តតែងតែពិបាកជាងទ្រឹស្ដី ក្នុងបរិបទនេះមានតែឆន្ទៈពិតប្រាកដទេទើបអាចជួយឲ្យគណៈបកកាន់អំណាចសម្រាប់ការងារទាំងនេះបានប្រសិនបើអនុវត្តបានគណៈបកកាន់អំណាចនឹងអាចមានទឹកមាត់ប្រៃជាងមុនបន្តិចដើម្បីឃោសនារកសម្លេងឆ្នោតនាពេលខាងមុខ ឆ្នាំ2016គឺជាឆ្នាំដែលមានជនរងគ្រោះស៊ីវិលអាហ្វហ្គានីស្ថានកើនឡើងខ្ពស់បំផុតកិច្ចចាប់តាំងតែពីឆ្នាំ2009មកភារកម្មមួយហើយមួយទៀតមិនថានៅតំបន់ជាក្រុងឬក៏កណ្ដាលរដ្ឋធានីនោះទេរបបក្រុងកាប៊ូលកំពុងតែរងការគំរាមកំហែងខ្លាំងឡើងខ្លាំងជាងពេលណានាទាំងអស់ពីសំណាក់ពួកអ៊ីស្លាមជ្រុលនិយមចុះប្រសិនបើអាមេរិករបស់លោកដូណាល់ត្រាំស្រាប់តែសម្រេចចិត្តបិទកញ្ចប់ជំនួយយោធាទៀតតានោះរដ្ឋាភិប
ក៏មានដំណឹងល្អធ្លាក់មកពីប្រទេសអាហ្វហ្គានីស្ថានឡាព័ត៌មានចុងក្រោយនៅតែមានន័យដដែលគ្មានអ្វីគួរឲ្យប្លែកទេការសិក្សាពីចុងក្រោយទើបបង្ហាញជាសាធារណៈការពីប៉ុន្មានថ្ងៃនេះបានលាតត្រដាងអំពីស្ថានភាពសន្តិសុខដ៏ដុនដាបធ្ងន់បំផុតសម្រាប់អនាគតប្រសិនបើពួកតាលីបង់វិលមកកាន់អំណាចវិញ ទីមួយជារបាយការណ៍របស់រដ្ឋាភិបាលអាមេរិកអាមេរិកបានសម្គាល់ឃើញមានការបាត់បង់កម្លាំងទាហានអាហ្វហ្គានីស្ថានច្រើនខ្លាំងនៅឆ្នាំ2016បើប្រៀបធៀបទៅនឹងឆ្នាំមុនៗទាហាននិងប៉ូលីសជិត7000នាក់បានស្លាប់ពលគឺស្មើនឹងកំណើន 35% រងមមលមមតែនឹងអាចធ្វើឲ្យទាហានអាហ្វហ្គានីស្ថានដែលបរិវត្តជាផ្លូវការមានឡើងដល់ទៅប្រមាណជាង3សែននាក់បងពាក់បំពន់នឹងឧបត្ថម្ភដោយអាមេរិកបាក់ទឹកចិត្តលើកលែងតែពួកអវត្តមាននិងពួកអ៊ីស្លាមជ្រុលនិយមដែលបន្លំខ្លួនជាចូលធ្វើទាហានតែប៉ុណ្ណោះខាងប៉ូលីសវិញក៏មិនប្រសើរការទី ឯកសារទី2ដែលគួរឲ្យព្រួយបារម្ភថែមទៀតនោះគឺបាតាមអង្គការសហប្រជាជាតិឆ្នាំ2016ជាឆ្នាំមរណៈខ្លាំងបំផុតសម្រាប់ប្រជាពលរដ្ឋស៊ីវិលអាហ្វហ្គានីស្ថានដោយមានចំនួនជនរងគ្រោះ4500នាក់ស្លាប់និងរបួស8000នាក់ជាចំនួនដ៏ច្រើនបំផុតមិនធ្លាប់មានទេគិតចាប់តាំងពីឆ្នាំ2009មកនេះក៏ជាលទ្ធផលនៃការប្រយុទ្ធដ៏ហិង្សាដែលផ្ដុំគ្នាជាពិសេសនៅតំបន់ភាគខាងត្បូងប្រទេសក៏ប៉ុន្តែគ្មានខេត្តណាមួយនៃអាហ្
ដែលបានបង្កឡើងដោយសារតែការប្រយុទ្ធប្រឆាំងនឹងគ្នាបានមិនថយល្បឿនបន្តិចមែនពីព្រោះមិនមែនដោយសារមានដំណោះស្រាយអ្វីទេតែដោយហេតុតែអាកាសធាតុមិនអំណោយផលជារដូវត្រជាក់មានធ្លាក់ទឹកកកផង ប៉ុន្តែសេណារីយ៉ូនេះទំនងជានឹងមិនអាចទៅរួចទេពីព្រោះបើផុតពីអាមេរិកទៅអាហ្វហ្គានីស្ថានទំនងជាអាចវិលទៅពឹងពាក់លើរុស្ស៊ីបានជាថ្មីរុស្ស៊ីដែលប្រឹងចេញមុខចេញមាត់ខ្លាំងក្នុងសំណុំរឿងអន្តរជាតិផ្សេងៗដោយយ៉ាងរឿងស៊ីរីជាដើមឡាក៏កំពុងតែនឹងបង្ហាញមុខចង់ដោះស្រាយវិបត្តិឲ្យអាហ្វហ្គានីស្ថានទៀតមូស្គូនឹងទទួលរៀបចំសន្និសីទអន្តរជាតិស្ដីអំពីអាហ្វហ្គានីស្ថានលើពាក់កណ្ដាលខ
ប្រជាពលរដ្ឋវិញអាចខិតខំពីប្រមូលផលបានច្រើនជាងរដ្ឋបាលមុននិងងាយនាំជោគជ័យឲ្យអាហ្វហ្គានីស្ថានអ្នកស្រីសុកសវណ្ណាជាស្ត្រីមេផ្ទះវ័យចំណាស់ម្នាក់នៅក្នុងចំណោមស្ត្រីមេផ្ទះរាប់សិបលានអ្នកផ្សេងទៀតនៅកម្ពុជាដែលរស់នៅខ្វះភាពកក់ក្ដៅពីកូនចៅលូតលាស់ធំធាត់បែកផ្ទះសម្បែងទីដីពីគ្នាដោយសារតែក្តីអាណិតស្ត្រីមេផ្ទះវ័យ
ដែលពេលវាអាយុបានជាង10ឆ្នាំឆ្កែនោះក៏បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍មរណភាពនៃឆ្កែសំណប់ចិត្តមួយក្បាលនោះបានបន្លាចិត្តអ្នកស្រីឲ្យផ្អាកចិញ្ចឹមឆ្កែមួយរយៈធំនៅក្នុងពេញឆ្កែនោះវាឆ្កែល្អគឺថាពីណាចូលផ្ទះចូលបានតែហ៊ានអាការរបស់ក្នុងផ្ទះចេញវិញអត់បានទេវាខំយកមកវិញដល់វាដល់ពេលញីឈ្មោលវាក៏បានដើរលេងទៅត្រូវឡានដឹកឈើបកងាប់ទៅហើយតាំងពីនោះខ្ញុំដូចនៅឯកោពួកអេកូនតូច
tam pin tè miên côn tới côn khác thì sống ao cho kia tới côn khác tiếp được nhầm tục vong sky room vay vay tiếp tiếp đại miên àu cho lọc pi và mùi khai đọt đọt nam tầng nút trợ ban nè sấy sọc sờ văn na trên trăm bảy bạch đôi côn mà nuôi chẳng đài hậu sky tầng nút có trợ ban nom từ chạy tháng năm cà pia ngút tật đa cầm san chi pro chấm nâng bóng liên pi độ biệt bẩn tô bóng ở bàn trầm trời phong đài cái nhóm pi na vị thứ chuyên ca bị chơi đặc út côn nhóm côn bóng giờ tập phép chạy tháng năm cứ pi một chút mà mơn phèm phòn tê anh ấy tụt trăm viên nâng té cứ tha sờ bài rì rì lâm láng con giờ về từ liền đấy hơi bị chung nôm chú ai hơi tới mà sờ bảo hai biết bị lập màu vinh tử màu té mình tử hay à rồi về về pi bên ngay khi em tới bồn trên tới tiền phải đặt bồn một chương rồi đã còn bồn giờ à côn nhóm khác việc cắt trên ao chỉ clay tới con xuống ngụt tật của mà tết bị ngụt tật mà đòn cọ sờ bù sky nó chia mà mơn mà đau cọ tới bị tuôn rôm lo hay đại miền kê xì đại miền chay thế chú anh chú nốt chắc nhắm miền lưu hàng mục chúng cá chú nôm tam lưu một tử chúng cá chú anh tam lưu một tử hoặc miền tây nhà hà đặc biệt thế trong phù hợp bọc à há sky tầng ní co tổ tu ban à há bay về không một ngày đôi mà lụa đài mà chặt sợi lụa ní chặt tô ca chấm nai lửa à há nâng thay toàn sky đôi chỉ ca chấm nai côn trai khuôn ai đài hào sồn bay tập về kín con nè sợi nơi cầm đo phụ việt đài cái nhóm như là cái khác bị si bài chẳng tới bị đá với Jesse và lại block group một tay lữ à câu chưa hết tâm rồi bản tính trường mon làm mon ở si tới việc ở sơ chẳng chi để bài à mùa nó chi tới chấm nay thành một bàn chấm nay với mà khai một thầy riêng chẳng ở của à mùa nó bị Jesse chấm nay nhẹ chi bài ở si bài phong một bàn khác chấm nay khác một bàn hai chưa mà tất nhiên ở tiền còn mà ngay với si tập bài thằng ấy trăng hay nghề chơi bắt chước đã chấm nay thành một bàn ở si tới chúng ta về mình si phong để giúp mau tổng bài khá lạc xem riêng bài ở việc xí hào khiêm trở dô kre đáy mọt đạc ổ ấy đẹp xem chỉ dạp một người tật tân viết bí mạng khá lạc đáy xem dô kre đáy đạc liêm nhóm thá tạo hợp nà tức đây với một lại vì rút mọt liêm nó mặt một khẩm tế đây khá rộng kre vì nà viết bụng là ok nâng mục tế nhóm con là sợi mà mặt ấy nà rung bó còn tại bóng bánh nó bị ngạc chân Sợi với chồng nà rụng ní miên con thông thông riêng ca nâng bài tiệc bì nẹ hỏi cầm bông ruôn nơ chỉ mùi xoam mây châu nì vót bồm chàng con thông bì nẹ tiệt tại khu miên trái trái ruôn nơ các bài lòi cậu bì chồng nái tế vừa lia hạt kể la bì prất tự xa tình mà hộp chồng ăn à ha nâng riêng chồng tiệc xâm bánh cái cứ chỉ sạch xâm lọc đại bắt đo cầm vị thi cầm sáng sáng xa nam nhỏ nhấm chùn sợi tay miệt tiệc rụng ní nâng con chìa cương bằng uốt nhẹ chết khang mà đo mà cả đài ngay đang vừa ca nghĩ mình thấy lầm lắng đâm đâm bài chiên sạch ở cốn đâm tật ta ở đây tới đó mau cầm phơi chiên buộc nhóm chắc chắn ngon nên tì hai kia tự đà hạt cây la liền tới mau thập bốn bài vốn kia mà ta tìm hộp chi tới đập mai chung hộp vào đầu tới bây giờ ở cái bên là rong tha anh đồng anh nào vậy đi xem kia nhà na hai kia na plop lại cho mùi sắc bài đi đấy tên na dương mau pina hot dương miên cái rồi tự đôi dương miên con ngay mà nó tự tu dương chẳng tôi bay viêm chết đạp viêm chân gì vì sao dương dương pro biết được thật bàn cùng mòn cùng co cùng lâu lá ở cái khấm cứ dứt cái lỗ nó về nạp nhiều châu mau việc pro hay pro pro hái về được cái kiểu gì nè mình đắng cái thà cái năng cái tạm bật ổn thì về được tua đẹp đẹp nhiều การจึงจำไทยรสาชกายในกันดาตีกรงอาจมันพลายเตะสำหรับมนุษย์ตูเตอร์แต่สำหรับเนี่ยใส่ศกสวรรค์นะชกายจิตดับกบาแต่งนี้ปอดพอวิบากขาดได้โดยจิกาบารอมสวัสดิ์พิบชกายปีกาตามประมาณระบบเนี่ยแต่ชกายโปร่งแต่งสมเลงปลุกรุมคานจับเนี่ยจิตค้างนั่งเป๊ะชกายคำเนี่ยย่อเลงจิตดาม tu tới hết cái này nago khai đấy là khi mình chăm khai được nhóm chăm môi pin tam mòn thì lấy tam xuân ấy nó không hạt tới nè khi phải đá đá lên thì mình lá đã làm tới đá lên nó đó à cô nó bị tay đặt cho bạn đặt về đá tới ngay đặt đá lại được một vàng ấy mòn thì lấy chẳng đâu lại chẳng ban về play nhận nó pin vì chăm mà tết vì còn đặt hụi thì tới khai nó mà đó việc hiện tại là khai thì mình là khai nó chăm mưa thì mà bị buồn tay nó khai nó chăm lộp mưa khai nó việc lộp tham kỹ đá con tá
ហើយអត់តែអ្នកណាវាព្រោះហើយយកជើងចលោវាឬរំពាត់បាយវាពេលខាំគេនាំគេយកទៅចាក់ថ្នាំទៅខែខ្ញុំនោះខ្ញុំដែរមានអីផងខ្ញុំដែរមានជំងឺទេចាក់ថ្នាំការពារជំងឺប្រហែល ថាចាហើយខ្ញុំចង់រកកន្លែងនៅឲ្យស្រួលបន្តិចរកស៊ីម្ដងមិនចង់ចាយលើបង្កោចង់នៅរកស៊ីខ្លួនឯងក៏បែកកប៉ុកទៅខ្ញុំចង់ថាទៅនៅនោះចង់ឈប់ចិញ្ចឹមឆ្កែតែបងគេមិនព្រមព្រោះខ្លាចនៅផ្ទះគេជាប់ៗគ្នានឹងពិបាកផ្ទះដីយើងនៅលឿនមានអាចប៉ះពាល់គេនៅផ្ទះក្រមិនប៉ះពាល់គេខ្ញុំមានអារម្មណ៍ហ្នឹងគឺមិនទេបើមានផ្ទះដីមាននៅខាងទៅក៏មាននៅខាងបើថានៅកណ្ដាលមានអាចនៅការទេ តាមពិតស្ត្រីមានផ្ទះរូបនេះធ្លាប់ប្រគល់ឆ្កែឲ្យអ្នកដែលចង់យកទៅចិញ្ចឹមដែរតែដោយសារតែក្តីអាណិតទើបអ្នកស្រីត្រូវបង្ខំចិត្តជ្រើសយកការចិញ្ចឹមឆ្កែម្ដងមួយរហូតដល់9ក្បាលជំនួសឲ្យការប្រគល់ឆ្កែដល់អ្នកមិនស្គាល់ចិត្តដែលអាចយកទៅធ្វើជាចំណីខ្លែមសូរ៉ាឬចិញ្ចឹមមិនបានល្អ បងណាចង់បានចិញ្ចឹមចាំទៅខ្ញុំឲ្យមានអីឆ្កែយកទៅចិញ្ចឹមវាថែវាទៅយើងឆ្លាញ់វាយើងអាសាប្រឡូកប្រឡែងវាទៅវាដឹងដឹងចំណានចិត្តយើងហ្នឹងតែខ្លះគេចង់បានកូនអល្អកូនឆ្កែរួមវែងវែងខ្ញុំហេតុឲ្យគេទេពោះខ្លះគេចង់បានយកធ្វើម្ហូបស៊ីខ្ញុំឆ្លាញ់ឆ្កែទុកដូចជាក្រុមគ្រួសារខ្ញុំចុះអ្វីបើវាមិនចេះនិយាយគាត់យើងហៅឈ្មោះវាពេលណាយើងប្រើសម្ដីវាផ្អែមនោះឆ្កែដឹងថាយើងឆ្លាញ់វា
ហើយអានេះបងប្អូននិយាយទេអាត្មាទឿនឹងរឿងហ្នឹងក៏ល្អមើលដែរក្មួយនៅស្រុកនោះវាសុំយកទៅឆែធំហើយដល់លេងនេះភូមិថាដល់លេងវាទៅតាមគេរុយទៅដាក់កត្រកដល់ទៅហើយមកយកឲ្យដេកវាដេកទេក្មួយទេមកប្រាប់ថាអូមើលខែអំអញទឹកនៃលហាមជួខំច្នាយកដេកទេក៏ទៅពិសេសចុះឆែតាំងពីទូឆ្លប់ដេកនៅក្រមក្រែខ្ញុំមិនទៅនោះផ្ទះទីលើក្រមគេដេកនៅក្រមណាក់ធំក្តាប់ដេកវាធំដេកទេក៏ទៅពិសេសទីឡើងទៅលើបាត់បាត់ពីយប់ក្ម
ហាក់មិនទាន់អនុគ្រោះដល់អ្នកស្រីដើម្បីបីបាច់ប្រសាចៅនៅឡើយទេចាំចាំចៅជាងខ្ញុំទឹកមានចៅមួយមួយកណាត់ខ្ញុំមិនឲ្យចៅលេងទេព្រោះចៅវានៅជាមួយពុកវាហើយនៅឆ្ងាយពីផ្ទះខ្លះគេថាមិនឲ្យក្មេងៗលេងទេការឆ្លងជំងឺរងហ្នឹងបើថាឲ្យខ្ញុំចាំចៅហើយម្ដាយពុកគេគេមិនអាចឲ្យខ្ញុំចាំទេព្រោះអីអាចជាហើយតែគេពិបាកឲ្យចាំហើយណាមួយប្តីរបស់ខ្ញុំក៏ជាអ្នកជួបបារីទៀតខ្លះគេថាខ្លាចឆ្លង
ដែលបានជួយដល់ប្រជាពលរដ្ឋវិញអោយអត់ខ្លាចថាពិបាកជាងទ្រឹស្ដីនេះនៅពេលខាងមុខរាប់ថ្ងៃចាំស្លាប់ឬចាំឆ្កែកំដរអារម្មណ៍ខ្លួនឯងចាំឆ្កែកំដររាំខ្លួនឯងបំលែងកូនទឹកបានល្ងីបានកូនមកវិញចាំឆ្កែបានលេងបានអីជាមួយឆ្កែហើយមានចៅនៅមកជាមួយគេកើពីបាយណាគេនៅជាមួយមានចាំឆ្កែលេងទេសនាសាព័ត៌មាននៅក្នុងនីតិទេសនាសាព័ត៌មាននៅថ្ងៃនេះគឺជាការរៀបចំជូនដោយអេងគីមហុងសូមជាស្ដាប់ កាសែតភ្នំពេញប៉ុបខ្មែរថាមនិងធម្មឌីដេលីបានប្រជែងគ្នាចុះផ្សាយករណីរឿងលោកអមសំអាតនៅក្រុមមុខរបស់កាសែតខ្មែរថាមនិងភ្នំពេញប៉ុបបានដាក់រូបភាពលោកអមសំអាតដែលចូលនិងដែលចេញពីតុលាការភ្នំពេញប៉ុបថាលោកអមសំអាតត្រូវបានតុលាការចោទសួរក្នុងនាមជាជនសង្ស័យកាសែតបន្តថាប្រធានក្រុមបច្ចេកទេសស៊ើបអង្កេតអង្គការសិទ្ធិមនុស្សលីកាដូដែលត្រូវបានក្រុមសន្តិសុខហានុនពេញវាយខណៈដែលលោក ចតទៅសង្កេតការនៅក្នុងទីវាលសិលមនដ្ឋានកាលពីថ្ងៃទី16ឆ្នាំ2006ត្រូវបានប្រារព្ធអាជ្ញាស្រាដំបូងរាជធានីភ្នំពេញចោទសួរក្នុងនាមជាជនសង្ស័យប្តឹងដោយក្រុមសន្តិសុខទៅវិញតាមរយៈបណ្ដឹងរបស់តុលាការទន្ទឹមនឹងនេះកាសែតខេមរៈដេលីបានបន្តពីក្រោយភ្នំពេញប៉ុស្តិ៍ដោយចាត់ទុកលោកអមសំអាតនិងលោកច័ន្ទពុទ្ធិសាជាមន្ត្រីសិទ្ធិមនុស្សដ៏សំខាន់ដែលត្រូវបានក្រុមសន្តិសុខវាយដំកាលពីអំឡុងជួបជុំគ្នាមួ
ដែលបានវាយពួកគាត់អរិយរបបមកប្រាំទៀតតាមច្បាប់ដោយមិនទៀមទាសំណងឡើយតាមរយៈខ្មែរថាមនេះដែរលោកលីសុផាណាអ្នកនាំពាក្យសាលាដំបូងរដ្ឋាភិបាលភ្នំពេញលោកមាត់ថាដំណាងអាយកាកំពុងចាត់ការរឿងក្តីនេះដែលបានពិនិត្យរាល់ឯកសារនានាភស្តុតាងនិងស្ដាប់ចម្លើយបុគ្គលដែលពាក់ព័ន្ធ
ក្រៅពីករណីលោកអំសំអាតប្រធានរឿងបន្ទាប់ដែលកាសែតទាំង 3ប្រជែងគ្នាចុះផ្សាយដែលនោះករណីដោះលែងលោកឈូកបណ្ឌិតអតីតអភិបាលក្រុងបាវិតកាសែតហាក់សម្ដែងការភ្ញាក់ផ្អើលចំពោះដំណឹងនេះភ្នំពេញប៉ុស្តិ៍បារីការមុនគេថាអតីតអភិបាលក្រុងបាវិតលោកឈូកបណ្ឌិតបានដោះលែងឲ្យមានសេរីភាពវិញហើយកាលពីម្សិលមិញបន្ទាប់ពីអនុវត្តទោសចាប់សពគ្រប់នៅក្នុងពន្ធនាគារអរិយាពេល15ខែកាសែតភ្នំពេញប៉ុស្តិ៍រំលឹកថាការដោះល
ពួកនាងទទួលបានលុយចំណងរួចហើយប៉ុន្តែនាងនៅតែមានការភ័យខ្លាចបន្ទាប់ពីទទួលបានព័ត៌មានថាលោកឈូបណ្ឌិតត្រូវបានដោះលែងឲ្យមានសេរីភាពវិញដោយសារលោកឈូបណ្ឌិតជាអ្នកមានលុយនិងមានអំណាច ដែលឡែកយើងនិយាយតាអានកាសែតស្មីកម្ពុជានិងកម្ពុជាថ្មីដែលមានទំនោរទៅរករដ្ឋាភិបាលវិញសម្បូរទៅដោយប្រធានរឿងគ្រឿងញៀនរដ្ឋស្មីកម្ពុជាឡើងចំណងជើងនៅក្រុមមុខថានាយករដ្ឋមន្ត្រីព្រមមានចាប់អ្នកនយោបាយណាដែលឃោសនាលុបបំណុលពលរដ្ឋទន្ទឹមនឹងនេះកាសែតកម្ពុជាដេលីបានលើកយកបញ្ហានៃការឃោសនាលុបបំណុលនិងការបោះឆ្នោតឃុំនៅថ្ងៃខាងមុខដោយអះអាងថានៅសល់តែ4ខែទៀតប៉ុណ្ណោះដល់ថ្ងៃបោះឆ្នោតឃុំស
ហើយព្រំពេញប៉បបានចេញមុខមកបញ្ជាក់បន្ថែមតាមរយៈសម្ដីលោកនីជរ៉ាមន្ត្រីហ៊ុនសែនថារដ្ឋការកាជាបាល់ពីគ្រីស្ទានមីក្រូហិរញ្ញវត្ថុមិនមែនជារបស់រដ្ឋទេដោយឡែកជាងនេះតាអានកាសែតស្មីកម្ពុជាវិញកាសែតបានឡើងចំណងជើងថាប្រមុខរដ្ឋាភិបាលអំពីវនិយោជិតថ្មីទៀតឲ្យជន់រួមជាតិចូលរួមប្រយុទ្ធប្រឆាំងគ្រីញៀន មួយចំណែកទៀតដែលលីបានលើកយកសម្ដីលោកហ៊ុនសែនអំពីនៅឯប្រសងជួយទប់ស្កាត់គ្រឿងញៀនខណៈភ្នំពេញប៉បបានបន្ថែមសម្ដីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាការបង្ក្រាបគ្រឿងញៀននៅកម្ពុជាធ្វើមិនដូចហ្វីលីពីនខណៈដែលរកឃើញកូនមន្ត្រីពន្ធនាគារនៅកំពង់ធំលក់ថ្នាំនៅក្នុងគុក រឿងរ៉ាវគ្រឿងញៀននេះដែរយើងបន្តទៅមើលការចុះផ្សាររបស់កាសែតកម្ពុជាថ្មីបានឲ្យដឹងថារយៈពេល2យប់2ថ្ងៃខបមនុស្ស86នាក់ពាក់ព័ន្ធគ្រឿងញៀននៅភូមិត្រពាំងឈូកចុងក្រោយជាមួយនឹងការដាក់រូបភាពថ្នាំញៀនរដ្ឋស្នេហ៍កម្ពុជាបានឲ្យដឹងថាចាប់ខ្លួនមន្ត្រីនគរបាលខេត្តស្ទឹងត្រែងម្នាក់ដកហូតថ្នាំញៀនបានជាង20000គ្រាប់ វិទ្យុបារាំង RFI ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង RFI ទូនេសអបជុបារាំងអន្តរជាតិ FP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការជួយចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង8:30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈបទជុបារាំងអន្តរជាតិសូមអរគុណសិហាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុនសុផាន់នឹងសហការីបទជុបារា